បាទខ្ញុំសូមជម្រាបសួរទៅឪពុកម៉ែបងប្អូនទាំងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកបាទខ្ញុំបាទមីម៉ូឡូរួមជាមួយនឹងដាច់មូនីកាចា៎ហើយកំពុងតែថតបទមួយដែលមានចំណងជើងថាស្មោះកោសមោះស្នេហ៍បាទបទនេះផងដែរគឺថាក្រុមការងាររបស់ខ្ញុំបាននេះក្នុងផលិតកម្មនឹងគឺថាថតតាំងភ្លៀងតែម្ដងបាញ់មិញនេះគឺថាថតនៅបទស្មោះកោសមោះចា៎ហើយគឺថាWe'll be right back.